តូន នឹង ការ ប្រឡង វិញ ប្រហែល ជា ប្អូន ឬ ក៏ សិស្សសាន មួយ ចំនួន ក៏ ចង់ ដឹង អី នៅ ពេល ប្រឡង រតនា ធ្វើ យ៉ាង ម៉េច ទើប បាន បន្ទុក លំដាប់ បន្ទុក ពេញ ថា តា របៀប ការ ប្រឡង របស់ រតនា យ៉ាង ម៉េច ដែរ ចំពោះ ខ្ញុំ នៅ ពេល ដែល ខ្ញុំ ប្រឡង ខ្ញុំ ព្យាយាម ស្មារតី ខ្ញុំ មន់ ឲ្យ ខ្ញុំ អត់ ភ័យ ខ្លាច ទេ ខ្ញុំ ជឿជាក់ លើ ខ្លួន ឯង ខ្ញុំ ជឿជាក់ លើ អី ដែល ខ្ញុំ បាន រៀន ហើយ ខ្ញុំ មើល ជួយ ឲ្យ ខ្ញុំ មើល មក រៀន អី ពេល ឧទាហរណ៍ ថា ថ្ងៃច័ន្ទ ប្រឡង អញ្ចឹង ថ្ងៃ ច័ន្ទ ប្រឡង អី ខ្មែរ រូប អី គីមី អី ជីវៈ អី អញ្ចឹង ពេល ល្ងាច ខ្ញុំ ត្រូវ ប្រឹង មើល អា នឹង ឡើង វិញ ខ្ញុំ មើល ហើយ ម្ដង តែ ខ្ញុំ ព្យាយាម មើល ម្ដង ទៀត អញ្ចឹង ហើយ ដល់ ពេល ប្រឡង នៅ ពេល ដែល បាន វិញ្ញាសា ភ្លាម ដំបូង ខ្ញុំ ត្រូវ មើល ប្រធាន ឲ្យ បាន ច្បាស់ លាស់ សិន មិន មើល ប្រធាន ហើយ ជួយ ឲ្យ មិន ឃើញ ភ្លាម ធ្វើ ភ្លាម ដំបូង ខ្ញុំ ត្រូវ កំណត់ សិន តែ មើល ប្រធាន សិន ថា វិញ្ញាយ ពី អី ឧទាហរណ៍ បើ សិន បើ នៅ ក្នុង មុខ ជា កម្មវិធី សាស្ត្រ បាត់ ទៅ ពួក វា មិន យើង ត្រូវ ការ ប្រើ ប្រព័ន្ធ អី ហើយ ធាត សំ អី ខ្លះ ដែល យើង មាន ហើយ អី ខ្លះ ដែល យើង នៅ សល់ អញ្ចឹង យើង ត្រូវ ព្យាយាម ហៅ ឲ្យ បាន ហើយ ជួយ ឲ្យ យើង ត្រូវ សរសេរ អក្សរ ឲ្យ ស្អាត មាន របៀប រៀបរយ ហាម ខ្ជិះ ឲ្យ ដើម្បី ជៀសវាង ការ បាត់ បន្ទុក ហើយ មួយ ទៀត ចំណុច សំខាន់ គឺ យើង ត្រូវ ប្រុង ប្រយ័ត្ន អត់ ឲ្យ មាន សំណុច គេ ហៅ ថា សញ្ញា សម្គាល់ ផ្សេងៗ ដែល ជា កត្តា ធ្វើ ឲ្យ យើង ស្ថិត នៅ ក្នុង ភាព គ្រោះថ្នាក់ អី ប៉ុន្តែ នៅ ពេល នៅ ខ្វះ 15 នាទី ជួង វាយ ចុង ក្រោយ ថា តើ យើង នៅ ពេល ហ្នឹង យើង មើល ចម្លើយ យើង ឡើង វិញ ឬ មួយ ក៏ យ៉ាង ម៉េច ចា ចំពោះ ខ្ញុំ ពេល ច្រើន ខ្ញុំ ធ្វើ អត់ ដែរ ហួស ដល់ 5 10 នាទី ហ្នឹង ឯង អញ្ចឹង ខ្ញុំ តែង តែ ធ្វើ ចប់ មុន រយៈ ពេល ជួង 5 10 នាទី ចុង ក្រោយ អញ្ចឹង ដល់ ពេល ខ្ញុំ ធ្វើ ដល់ 5 10 នាទី ចុង ក្រោយ ហ្នឹង ខ្ញុំ ត្រូវ ម្លឹក ត្រូវ មើល ឡើង វិញ ពី ដើម រហូត ដល់ ចប់ មើល ថា ខ្ញុំ មាន តែ សេ ខុស កន្លែង ណា អត់ កន្លែង ណា ច្រឡំ ដៃ អី អញ្ចឹង ខ្ញុំ ត្រូវ ព្យាយាម កែលម្អ